ចែកជូនដល់ពុកម៉ែបងប្អូនអរគ្នាអំពីបញ្ហាជំងឺតម្រងនោមតែម្ដងខ្ញុំបានជាអ្នកកើតជំងឺផ្ទាល់តែម្ដងពេលដែលខ្ញុំមួយយប់មួយយប់គឺខ្ញុំអាចបានគេព្រោះមួយយប់មួយយប់គិតតែនោមនោមហើយនោមទៀតនោមហើយនោមមិនអស់ចិត្តតែចង់នោមតែនោមចេញមកបានបន្តិចបន្តិចហើយនោមម្ដងម្ដងពុកម៉ែបងប្អូនអរគ្នាដឹងឯងវានោមមកវាមានក្លិនណាហើយវាមានពពុះហូបបាយរួចចិត្តតែវាអស់កម្លាំងហិតលៃវាមិនដឹងមកពីអីដល់ពេលភ្ញាក់ពីគេងដល់ពេលគេងវាមិនគ្រប់ហើយពេលភ្ញាក់ពីគេងស្រាប់តែហើមនេះកលាក់ដៃកលាក់ជើងផ្អប់ដៃផ្អប់ជើងរបស់យើងពេលដែលងើបមកមកហើមអាជង្គង់របស់យើងដោយមិនដឹងមានមូលហេតុអ្វីទាំងអស់ហើយដល់ពេលដែលគេងអស់ពីអានោះអាគេងនំញឹកហើយវាមកធ្ងន់នៅខាងក្រោយខ្នងរបស់យើងនេះមានអារម្មណ៍ចុករយចុករយហឹមនឹងនិយាយថាមិនចេះ ហើយមួយទៀតនោះគឺអារម្មណ៍រវាងប្តីនិងប្រពន្ធជុំវិញយំនឹកម្លឹងម្លឹងហើយជប់ជប់ឡើងមានអារម្មណ៍ណាទៅមានអីអីជាមួយនឹងប្រពន្ធប្រពន្ធថាសង្ស័យប៉ាឯងហ្នឹងមានប្រពន្ធចង់មកអត់មានអីអីមួយខ្ញុំហ្មងគាត់អត់ដឹងថាខ្ញុំវាឈឺតម្រង់នោមវាប៉ះពាល់ណាដល់ពេលដែលបានស្គាល់ផលិតផលមួយដែលមិត្តភក្តិគេប្រាប់មកនេះទម្លាក់បាំងអីផលរីណូនេះយកមកសាកមើលមើលផលិតផលធម្មជាតិ100%មកពីអាមេរិកទៀតណាខ្ញុំមកចាប់ផ្ដើមសាកណាថ្ងៃទី1ថ្ងៃទី2ដល់ចាប់ផ្ដើមដល់ថ្ងៃទី4ចាប់ផ្ដើមវាមានអាកាត់កាត់បន្ថយអាជំងឺតម្រងនោមអញ្ចឹងពីនោមពី10ដង20ដងធ្លាក់ម្ដងទីម្ដងទីរហូតដល់នោមធម្មតាគេងធម្មតាហើយអាអាជីវិតជាប្តីប្រពន្ធក៏យើងចាប់ផ្ដើមមកវិញវារៀងបានគួរសមដែរអញ្ចឹងចែកជូនដល់ពុកម៉ែបងប្អូនអរគ្នាបើមានបញ្ហាកុំលាក់កុំលៀមអីណាប្រើផលិតផលរីណូដែលជាផលិតផលធម្មជាតិ100%ដែលផលិតចេញមកពីស្តង់ដារសហរដ្ឋអាមេរិកនេះពុកម៉ែបងប្អូនអរគ្នានឹងអស់បញ្ហាដូចខ្ញុំដែរ។